បាទជាដំបូងសូមគោរពពុកម៉ែបងប្អូនជាកសិករដែលនិយមតាមដានคลิปវីដេអូនៃក្រុមហ៊ុនជីធំជាតិដេញមាសបាទថ្ងៃនេះដែរក្រុមហ៊ុនជីធំជាតិដេញមាសបាននាំយកប្រតិបត្តិចាក់តទៅនឹងបច្ចេកទេសក្នុងការដាក់ជីក្របអំពាត់បាទអញ្ចឹងតទៅនឹងការដាក់ជីក៏មានរបៀបនៃការដាក់ជីដែរបើសិនមកយើងដាក់ជីបានគ្រប់គ្រាន់អាចបានត្រឹមត្រូវទេអញ្ចឹងនៅដំណាក់កាលមានការមានក្តាប់វាជំរុញចោលបាទតែបើយើងដាក់ជីបានត្រឹមត្រូវកណីជីបានត្រឹមត្រូវនៅដំណាក់កាលមានការមានក្តាប់វាកាន់ហើយទិន្នផលយើងកាន់ឡើងតែបើយើងដាក់ជីបានត្រឹមត្រូវទេទី1តទៅនឹងផលវិបាកទី1ការទាញការអត់ជោគជ័យទី2តទៅនឹងនៅដំណាក់កាលមានការមានក្តាប់ហ្នឹងវាអត់កាន់វាជំរុញចោលបាទចឹងតទៅការដាក់ជីជារឿងសំខាន់ដែលអំពុមមិនត្រូវយកដឹងបន្ថែមបាទអញ្ចឹងរឿងដែលការដាក់ជីនេះរឿងអ្វីដែលអំពុមមិនធ្វើគឺការកណីជីបាទអញ្ចឹងការកណីជីមានន័យថាគេយកអាយុដើមនៃស្វាយកាឡាវីតយើងចែកជា2ចេញចំនួនជីក្នុងមួយឆ្នាំក្នុងមួយដើមឧទាហរណ៍បាទស្វាយកាឡាវីតអំពុមមិញអាយុ5ឆ្នាំឬមួយ6ឆ្នាំឧទាហរណ៍6ឆ្នាំអញ្ចឹងបាទចែកជា2បាទការដាក់ជីគឺ3គីឡូមានន័យថាគេយកអាយុដើមហ្នឹងចែកជា2ចេញចំនួនជីក្នុងមួយដើមក្នុងមួយឆ្នាំបាទដោយស្វាយអំពុមិញអាយុ6ឆ្នាំចែកជា2អញ្ចឹងបើត្រូវការដាក់ជីមួយឆ្នាំយើងដាក់3គីឡូអញ្ចឹងបើយើងដាក់ជីដាក់ជីអញ្ចឹងវាថាបើយើងដាក់តាមួយឆ្នាំម្ដងទេយើងដាក់3គីឡូតើបើយើងដាក់មួយឆ្នាំ2ដងអញ្ចឹងសារទី1ដាក់1គីឡូកន្លះសារទី2ដាក់1គីឡូកន្លះធ្វើយ៉ាងណាឲ្យគ្រប់3គីឡូបរិបូរណ៍បើយើងដាក់លើសក៏កាន់តែល្អដែរបាទអញ្ចឹងតើតំណការកណីជីហើយទី2តើតំណងការជ្រើសរើសជីមានថាប្រភេទជីជីទូទៅបើអំពុមមិញប្រើជីធម្មជាតិក្នុងមួយឆ្នាំយើងដាក់2ដងពេញបរិបូរណ៍តែបើសិនបើអំពុមមិញប្រើជីគីមីអំពុមមិញមួយឆ្នាំដាក់12ខែបាទមានថាមួយខែដាក់ដងពោះជីធម្មតាបើសិនបើអំពុមមិញប្រើជីធម្មជាតិដីមាសប្រសិទ្ធភាពជីធម្មជាតិដីមាសយើងមានប្រសិទ្ធភាពវា16ខែបាទអញ្ចឹងបើអំពុមមិញដាក់មួយឆ្នាំ2ដងអញ្ចឹងវាពេញមួយឆ្នាំបាទ12ខែហ្នឹងតែបើសិនបាទអំពុមិញប្រើជីគីមីជីធម្មតាជីគីមីប្រសិទ្ធភាពវាតែ20ថ្ងៃទៅ30ថ្ងៃទេជាហេតុហ្នឹងហើយដែលវាជួយជំរុញនឹងការលូតលាស់វាលឿនតែប្រសិទ្ធភាពវាតិចអញ្ចឹងបាទអំពុមិញចង់ប្រើជីគីមីអំពុមិញត្រូវតែប្រើវាមួយខែដាក់ម្ដងបាទហើយគឺការប្រើជីគីមីត្រូវដឹងទៀតមិនមែនយើងចេះតែប្រើទេព្រោះជីគីមី NPK វាខ្ពស់កាលណាយើងប្រើខុសនៅដំណាក់កាលពិសេសគឺដំណាក់កាលមានការនឹងកាលណាបើយើងប្រើជីណាដែលមានតួលេខអសុខខ្ពស់ពេកការចាត់ការទៅជ្រុះតែម្ដងអញ្ចឹងតើតើនឹងការប្រើជីគីមីអំពុមិញត្រូវតែប្រយ័ត្នបន្តិចបាទតើតើនឹងការកណីជីអញ្ចឹងបើសិនបើអំពុមិញចង់ចំណេញបើជាធម្មតាខ្ញុំនេះជាកំណត់បកខ្ញុំទេបើសិនជាអាចអំពុមិញប្រើជីគីមីបូកជាមួយធម្មជាតិល្អបំផុតព្រោះឲ្យពួរជីធម្មជាតិវាចំណាយពេល20ថ្ងៃទៅ30ថ្ងៃมันអាចរលាយឲ្យឬរុក្ខជាតិនោះសូកយកថាទីចំបានតែប្រសិទ្ធភាពវាដល់6ខែតែដោយឡែកជីគីមីវាដាក់តែ3ថ្ងៃទៅ15យ៉ាងយូរតែ5ថ្ងៃទេអាស្រ័យនឹងការសំណើមក្នុងដីយ៉ាងយូរ7ថ្ងៃវាអាចរលាយឲ្យឬរុក្ខជាតិនោះសូកយកទីសារគីមីចំបានហើយតែរយៈពេល1ខែចុងក្រោយមកវាអន់ទៅវិញអញ្ចឹងកាលណាយើងបូកធំជាមួយគីមីកាលណាបើគីមីអស់ប្រសិទ្ធភាពធម្មជាតិទៅតាមធនធានការឡើងវិញហើយការបូកនឹងការពិតទៅខ្ញុំឲ្យអំពុមិញប្រើជីធម្មជាតិ30%ប្រើជីគីមី30%ប្រើធម្មជាតិ70%បាទល្អបំផុតបាទអំពុមិញប្រើបានតើតើនឹងការប្រើជីបាទ
ហើយទី3តកតងនឹងរបៀបនៃការដាក់ជីជាធម្មតាមានអង្គពុំមានខ្លះគាត់ស្ងល់តកតងនឹងការដាក់ជីដាក់មិនឲ្យបានផលល្អពួកការដាក់ជីមានពីររបៀបដាក់ជា3មុំឬមួយ3មុំចក្រានហ្នឹងឬមួយតាក់ជុំវិញគល់ហើយការដាក់ជីបានត្រឹមត្រូវបំផុតគឺការដាក់ជុំជីជុំវិញគល់បាទកាលណាបើយើងដាក់3មុំទេអាហ្នឹងការរឹករុក្ខជាតិមិនមែនចាក់តែ3ជ្រុងទេគឺចាក់គ្រប់ទិសទាំងអស់ស្លឹកដល់ដំណាឬដល់ដំណាំចឹងតាមបីឲ្យជួយសម្រួលប្រព័ន្ធទឹកនៃដំណាំយើងបានល្អអំពុំមិញត្រូវថាដាក់ជីជុំវិញគល់មានថាយើងរាប់ពីចុងមែកឬមួយយ៉ាមែកហ្នឹងចូលក្នុងនិគលមួយចំភៀនឬមួយម៉ែត្រចូលក្នុងនិគលហ្នឹងចឹងចំណុចមួយដែលត្រូវការដាក់ជីហើយមុននឹងការដាក់ជីអំពុំមិញត្រូវថាសម្អាតស្មៅជីចាំបាច់សម្អាតស្មៅឲ្យជ្រុំដីបាទជ្រុំដីឲ្យយើងបាយជុំវិញទៅយ៉ាងណាកម្រៀបពីអាយ៉ាមែកចូលក្នុងមួយម៉ែត្របាទទៅណាឲ្យស្បាច់វាឲ្យបានកន្លះម៉ែត្រទៅជុំវិញគល់ហ្នឹងបាទអញ្ចឹងក៏យើងបាចហើយបើសិនជាអាចទេយើងអាចចោលកាយដីលុបវិញបាទហើយត្រូវការស្រោចស្រពជាបន្ទាន់កាលណាបើយើងដាក់ជីទៅអត់មានទឹកទេអាហ្នឹងក៏វាអត់ល្អដែរជាធម្មតាជីដែលអាចរលាយបានត្រូវតែមានដីដែលមានសំណើមអញ្ចឹងត្រូវតែធ្វើការស្រោចទឹកជាចាំជាបន្ទាន់បាទក្រោយពីយើងដាក់ជីហើយអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃនេះដែរគ្លីបវីដេអូនេះនឹងជាកន្លឹះមួយដ៏សំខាន់ដើម្បីជាកន្លឹះដើម្បីឲ្យអំពុំមិញទទួលបានទិន្នផលល្អនៅសាក្រោយបាទអញ្ចឹងបើសិនបើខ្ញុំនិយាយមានចន្លោះខ្វះខាតឬមួយមានមន្ទិលសង្ស័យត្រង់ណាអំពុំមិញអាចទេសួរបានគឺ097396415អីដើមហើយមួយប្រព័ន្ធទៀតគឺ096396415អីដើមអញ្ចឹងបើសិនបើអំពុំមិញចង់បានព័ត៌មានថ្មីថ្មីចង់បានឯកសារថ្មីថ្មីទាក់ទងកសិកម្មអំពុំមិញអាចគ្រាន់តែ like page ផលិតផលខ្មែរដើម្បីកសិករខ្មែរតេ2អំពុំមិញនឹងបានព័ត៌មានឬមួយបច្ចេកទេសបន្ថែមទាក់ទងកសិកម្មបាទអរគុណច្រើនសូមអរគុណ